បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតដែលយើងនឹងសិក្សាទៅលើ chapter 2 good students បាទបញ្ថា chapter 2ជំពូកទី2 good student បានន័យថាសិស្សល្អឬក៏សិស្សពូកែ unit 4មេរៀនទី4 I study English បាទខ្ញុំសិក្សាភាសាអង់គ្លេស vocabulary បានន័យថាវគ្គសព្ទពាក្យកន្លឹះដែលយើងត្រូវដឹងដូចជា Monday យើងប្រែទៅថ្ងៃច័ន្ទ Tuesday យើងប្រែទៅថ្ងៃអង្គារ Wednesday ថ្ងៃពុធ Thursday ថ្ងៃព្រហស្បតិ៍ Friday ថ្ងៃសុក្រ Saturday ថ្ងៃសៅរ៍ Sunday ថ្ងៃអាទិត្យ Time ដល់ពេលវេលាអញ្ចឹងយើងបន្តមកទៀតគឺយើងនឹងសិក្សាទៅលើ 4A I study English ដែលខ្ញុំសិក្សាភាសាអង់គ្លេស What time do you have class តើក្នុងថ្នាក់រៀនអ្នកមានប៉ុន្មានម៉ោងបាទបើតើក្នុងថ្នាក់រៀនរបស់អ្នកមានប៉ុន្មានម៉ោងអញ្ចឹងម៉ោងប្រហែលម៉ោងដែលសិក្សាក្នុងមួយថ្ងៃហ្នឹងបាទ Number 1 គឺ Do you remember the day of the week Do you remember the day of the week Remember ខ្ញុំប្រែថាការចងចាំតើអ្នកចងចាំថ្ងៃនៃសប្តាហ៍បានទេ weeks យើងប្រែថាសប្តាហ៍មួយអាទិត្យអញ្ចឹងណាបាទសប្តាហ៍តើអ្នកចងចាំថ្ងៃនៃសប្តាហ៍បានទេអញ្ចឹងថ្ងៃនៃសប្តាហ៍មានដូចជា Monday Tuesday Wednesday Thursday Friday Saturday and Sunday បាទ Number 2 week subjects are day យើងមើលនៅលើសៀវភៅពុម្ពរបស់យើង Number 2 គឺយើងឃើញហើយមាន A B C D E F សម្រាប់ឲ្យយើងជ្រើសរើសនឹងយើងបងនៅលើមាន Number 1 មាន Geography មាន Maths Science ខ្មែរ English ហើយនឹង Number 6 អញ្ចឹងរូបភាពទី1យើងទៅគូកងទៅនឹងលេខរបស់យើងបាទអញ្ចឹង Type script របស់យើងគឺ point to point number 4 point number 1 បាទ listen and check អាស្ដាប់ហើយនឹងត្រួតពិនិត្យ check យើងប្រែថាការត្រួតពិនិត្យ did you guess right guess នេះយើងប្រែថាការទស្សន៍ទាយ right ថាត្រឹមត្រូវតើអ្នកអាចទស្សន៍ទាយតើអ្នកទស្សន៍ទាយចម្លើយដែលត្រឹមត្រូវបានទេ Did you guess right តើអ្នកទស្សន៍ទាយចម្លើយដែលត្រឹមត្រូវបានទេអញ្ចឹងយើងទៅមើលនៅចម្លើយដែលត្រឹមត្រូវរបស់យើងអញ្ចឹងរូបភាពទី1គឺ geography បាទរូបភាពទី1គឺ geography យើងប្រែថាភូមិវិទ្យា physics យើងប្រែថារូបវិទ្យាបាទរូបភាពទី2រូបភាពទី3គឺ maths យើងប្រែថាគណិតវិទ្យា Number 4 រូបភាពទី4គឺ English គឺអង់គ្លេសភាសាអង់គ្លេសរូបភាពទី5គឺ Science យើងប្រែថាវិទ្យាសាស្ត្រទី6គឺខ្មែរមានតែភាសាខ្មែរបាទអញ្ចឹងយើងមានមុខវិជ្ជាគឺ Geography Physics Maths English Science and ខ្មែរបាទអញ្ចឹងសម្រាប់វីដេអូនេះក៏មកដល់ទីបញ្ចប់សម្រាប់ tip script number 2 point number 4 point number 1 អញ្ចឹងសម្រាប់វីដេអូនេះបើមានការខុសឆ្គងយ៉ាងណានោះក៏សូមខន្តីពីសំណាក់បងប្អូនសិក្សានុសិស្សថ្នាក់ទី7ឬក៏បងដែលមានចំណេះជំនាញភាសាអង់គ្លេសបើសិនជាខ្ញុំមានចន្លោះឬខ្វះខាត
យ៉ាងណានោះក៏សូម comment រិះគន់ដើម្បីស្ថាបនាទាំងអស់គ្នាបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា